លោកផ្លាឌីមៀពូទីនប្រធានាធិបតីរុស្ស៊ីបានជួបចាប់ដៃជាមួយនឹងសមាភិកគីអាមេរិករបស់ខ្លួនគឺលោកចូវបៃដិនជាលើកដំបូងនៅក្នុងជំនួបកម្ពុជាមួយដែលបានរៀបចំឡើងនៅទីក្រុងសេណាវលោកផ្លាឌីមៀពូទីននិងលោកចូវបៃដិនបានចាប់ផ្ដើមជំនួបកម្ពុជារបស់ពួកគេនៅថ្ងៃពុទ្ធទី16ខែមិថុនាដោយចាប់ដៃគ្នានៅខាងក្រៅវិឡាសេណាវចាប់តាំងពីប្រទេសរុស្ស៊ីនិងអាមេរិកកម្ពុជាមានភាពតានតឹងដល់អក្សរបំផុតក្នុងរយៈ ពេលឆ្នាំឆ្នាំមកនេះបន្តពីទទួលការណែនាំដោយម្ចាស់ទឹកគឺពីសំណាក់លោកកៃប៉ាមីឡិនប្រធាននាយកស្វីមេដឹកនាំរុស្ស៊ីនិងអាមេរិកក៏បានជួបគ្នាដែលនេះគឺជាចំណុចកំពូលលឹកទី1ចាប់តាំងពីលោកបៃដិនបានចូលកាន់តំណែងកាលពីខែមករា បណ្ដាញព័ត៌មានបរទេសបានតាមដានស្ថានភាពការវិវត្តទៅជាបន្តបន្ទាប់នៅក្នុងចំនួនដែលភិក្ខុទាំងពីរបានចាប់ផ្ដើមកិច្ចប្រជុំកំពូលអំពីការលួចសម្ក្រឹមត្រជាក់ការលេចចេញជំរំក្តីបារំរបស់អាមេរិកអំពីការវាយប្រហារតាមអ៊ីនធឺណិតរបស់រុស្ស៊ីនិងអ្វីដែលសេតវិមានជាដាំចំនួននេះបានជួបគ្នាលើពីរយៈពេល5ម៉ោងដោយគ្មានសម្រអាហារសម្រាល់ឡើយខ្ញុំកក់សិនេះ OVA ខ្មែរសម្លេងនៃសក្តីពិត